សួស្ដីមកកានឆ្នាំខ្ញុំបាទសូមជម្រាបសួរដល់ទស្សនិកជនដែលតែងតែតាមដានទស្សនាព័ត៌មានកីឡានៅលើបណ្ដាញសង្គម ជាស្ដាយមួយរយៈក្រោយនេះយើងពុំឃើញវុតឡានៅក្នុងក្រុមប្រៃវែងឡើយហើយជាពិសេសអ្នកគ្រប់គ្រងក្លឹបទាំងពីរក៏ឆ្ងល់ថាតើវុតឡាទៅណាបានអត់ឃើញឬក៏មកពីមូលហេតុរបួសអ្វីបានជាអត់ដែលឃើញវុតឡាលេងជាមួយនឹងក្លឹបប្រៃវែងនៅថ្ងៃនេះបើតាមផេកផ្លូវការរបស់ក្លឹបវិសាខាបានបង្ហោះអំពីសមាជិកថ្មីសម្រាប់ជុំទី2នៃពានរង្វាន់បិទហ្វូនខេមរីលីឆ្នាំ2026 នៅក្នុងនោះមានកលាករ5នាក់ហើយនៅ5នាក់នោះក៏មានកលាករវុតឡាមួយដែរដូច្នេះចាប់ពីថ្ងៃនេះតទៅគឺវុតឡាគឺជាសមាជិកនៃក្លឹបបាល់ទាត់ក្លឹបវិសាខាលែងជាសមាជិកនៃក្លឹបបាល់ទាត់ខេត្តប្រៃវែងទៀតហើយដូច្នេះសង្ឃឹមថាវុតឡានឹងធ្វើបានល្អពេលដែលមកក្លឹបវិសាខាអរគុណសម្រាប់ការតាមដានទស្សនាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តនៅវីដេអូនេះផងដែរសូមអរគុណសូមគោរពលា